ជួយរបស់មិត្តចិនគឺពិតជាជួយទៅដល់ការពង្រឹងនៅឯករាជ្យខាងនយោបាយដើរទន្ទឹមជាមួយនឹងការអភិវឌ្ឍសេដ្ឋកិច្ចសង្គមនិងការកាត់បន្ថយភាពក្រីក្រតែខ្ញុំសូមថ្លែងនៅអំណរគុណចំពោះបរដ្ឋាភិបាលនិងប្រជាជនចិននេះមិនមែនជាលើកទី1ទេដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានលើកសរសើរប្រទេសចិនចំចំបែបនេះកាលពីថ្ងៃទី2ខែកក្កដាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានប្រកាសដោយបើកចំហដែរថាកម្ពុជាចាំបាច់ត្រូវជួយប្រទេសចិនធ្វើជាខ្នងបង្អែកយុទ្ធសាស្ត្រក្នុងការផ្គត់ផ្គង់វ៉ាក់សាំងការពារជំងឺ COVID-19 ដោយមិនខ្វល់ពីការរិះគន់អ្វីទាំងអស់ទោះជាយ៉ាងនេះក្តីសាស្ត្រាចារ្យផ្នែកវិទ្យាសាស្ត្រនយោបាយលោកអែមសវណ្ណរាមិនឯកភាពទាំងស្រុងតាមការលើកឡើងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននោះទេលោកសាស្ត្រាចារ្យយល់ថាការលើកឡើងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺមានទាំងចំណុចវិជ្ជមាននិងអវិជ្ជមានខ្ញុំគិតថាខ្ញុំមិនយល់ស្របទាំងស្រុងទេដោយសារតែលក្ខខណ្ឌដែលលោកខាងលើយកឡើងជាច្រើនវាជាជួយជ្រោមជ្រែងឬក៏ផ្ដល់នៅលំហសេដ្ឋកិច្ចសិទ្ធិយុវរដ្ឋឬក៏អាចជួយកាត់គូពីសុខមាលភាពនិងជាប្រព័ន្ធស្របតាមរដ្ឋធម្មនុញ្ញកម្ពុជានិងធម្មនុញ្ញអង្គការសហប្រជាជាតិចំណែកលោកបណ្ឌិតប៉ាច័ន្ទរឿនប្រធានវិទ្យាស្ថានប្រជាធិបតេយ្យកម្ពុជាក៏បានអំពាវនាវឲ្យរដ្ឋាភិបាលកម្ពុជាប្រុងប្រយ័ត្នក្នុងការទទួលជំនួយពីបរទេសនៅក្នុងបរិបទនៃការប្រកួតប្រជែងឥទ្ធិពលនិងភូមិសាស្ត្រនយោបាយរវាងប្រទេសមហាអំណាចធំពីរគឺសហរដ្ឋអាមេរិកនិងប្រទេសចិនបាទជាការពិតគឺការទទួលជំនួយពីបរទេសនឹងត្រូវតែមានការប្រយ័ត្នប្រយែងតែជាពិសេសគឺជំនួយដែលទាក់ទងទៅនឹងសន្តិសុខសវត្ថិភាពនិងជំនួយទាក់ទងទៅនឹងវិស័យយោធាហើយបើសិនជាដោយសារប្រទេសយើងថាប្រទេសយើងទៅស្អីហើយប្រកាន់គោលនយោបាយអាជាក្រិតហើយនេះហើយបើសិនជាចេតនាឬក៏សកម្មភាពនៃការទទួលជំនួយរបស់កម្ពុជាពីមហាអំណាចមួយហើយបែរទៅជាបដិសេធមិនទទួលជំនួយពីមហាអំណាចមួយទៀតតែ FBI នាំមកកើតភាពល្អក៏កផ្នែកតំណងជាមួយនឹងប្រទេសណាមួយដែរនៅក្នុងសន្និសីទអន្តរជាតិលើកទី26ស្ដីពីអនាគតអាស៊ីកាលពីថ្ងៃទី20ខែឧសភាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានចោទជាសំណួរថាបើខ្ញុំមិនពឹងចិនទេតើឲ្យខ្ញុំទៅពឹងអ្នកណាបើតាមលោកនាយករដ្ឋមន្ត្រីហ៊ុនសែនការពឹងផ្អែកទៅលើប្រទេសចិននេះហើយទើបនាំឲ្យកម្ពុជាមានការអភិវឌ្ឍដោយសពថ្ងៃនេះទូទាំងដូចជាហេដ្ឋារចនាសម្ព័ន្ធដូចជាផ្លូវថ្នល់ស្ពាននិងអគារពាណិជ្ជកម្មធំៗជាដើមបាទទស្សនិកជនជាទីមេត្រីពាក់ព័ន្ធនឹងស្ថានភាពកូវីដនេះវិញអង្គការអ្នកធ្វើការលើផ្នែកសិទ្ធិមនុស្សបានជំរុញជាថ្មីទៀតទៅរដ្ឋាភិបាលឲ្យដោះស្រាយឲ្យបានលឿនពីភាពជាងៀនណែននៅក្នុងពន្ធនាគារដើម្បីទប់ស្កាត់ហានិភ័យនៃរលកចម្លងជំងឺ COVID-19 ការជំរុញនេះធ្វើឡើងនៅក្រោយពីមេរោគនេះបានឆ្លងចូលពន្ធនាគារមួយទៀតនៅក្នុងខេត្តសៀមរាបបាទលោកញឹមសុខុនជួនសេក្រារីការអំពីរឿងនេះមន្ត្រីអនរិយនិងអ្នកជាប់ឃុំជិត20នាក់នៅពន្ធនាគារខេត្តសៀមរាបបានឆ្លងជំងឺ COVID-19 ដែលករណីនេះអាជ្ញាធរបានដាក់អ្នកពាក់ព័ន្ធឲ្យនៅដាច់រឡែកដើម្បីទប់ស្កាត់រលកចម្លងនៅក្នុងពន្ធនាគារនេះអ្នកនាំពាក្យរដ្ឋបាលខេត្តសៀមរាបលោកលីសំរិទ្ធបានឲ្យវាដឹងកាលពីល្ងាចថ្ងៃទី6ខែកក្កដាថាអ្នកវិជ្ជមាន COVID-19 ទាំងនោះត្រូវបានរកឃើញកាលពីថ្ងៃទី4ខែកក្កដាឆ្នាំ2021ក្រោយពីរកឃើញថាប្រធានពន្ធនាគារខេត្តនេះគឺលោកភៀនឈវ័នវិជ្ជមានវីរុស COVID-19 នេះកាលពីថ្ងៃសៅរ៍លោកបានឲ្យដឹងបន្ថែមថាអ្នកពាក់ព័ន្ធត្រូវបានដាក់ឲ្យនៅបន្ទប់ដាច់ដោយឡែកហើយដើម្បីតាមដានសុខភាពនិងបញ្ជាការឆ្លងរាលដាលទៅលើអ្នកជាប់ឃុំផ្សេងទៀតអន្តរជាតិមនុស្សជាតិ3នាក់ឆ្លងហ្នឹងហើយឆ្លងហើយធ្វើតាំងតាមដូចថ្ងៃទី4ហើយអ្នកជាប់ឃុំហ្នឹងដូច15នាក់ណាឆ្លងដែរហ្នឹងហើយឆ្លង15នាក់ប៉ុន្តែឥឡូវដាក់ទៅឡាយទីនេះហើយ VOD มันអាចសុំការបញ្ជាក់បន្ថែមពីអ្នកនាំពាក្យអគ្គនាយកដ្ឋានពន្ធនាគារនៃក្រសួងមកផ្ទៃលោកនុតសាវណ្ណាបានទីនៅថ្ងៃនេះនាយករងអង្គការឃ្លាំមើលសិទ្ធិមនុស្សលីកាដូលោកអំសំអាតបានមានប្រសាសន៍ថាភាពចង្អៀតណែននៅក្នុងពន្ធនាគារជាកត្តាមួយដែលងាយឆ្លងនៅជំងឺ COVID-19 ក្នុងពន្ធនាគារហើយថាបញ្ហានេះក្រុមអ្នកធ្វើការផ្នែកសិទ្ធិមនុស្សក្នុងស្រុកនិងអន្តរជាតិធ្លាប់បានជំរុញទៅស្ថាប័នរដ្ឋឲ្យពន្យាការដោះស្រាយក៏ប៉ុន្តែលោកថាស្ថាប័នរដ្ឋបានឆ្លើយតបវិញថាពួកគេគ្រប់គ្រងស្ថានភាពនេះបានហើយអ្នកខ្លមឺសិទ្ធិមនុស្សរូបនេះបានរំលឹកបន្ថែមទៀតថាស្ថាប័នរដ្ឋគួរតែដោះស្រាយបញ្ហាចង្អៀតណែននៅក្នុងពន្ធនាគារនេះបានឆាប់ដើម្បីទប់ស្កាត់កុំឲ្យមានហានិភ័យខ្ពស់ពីការវាយលុកនៃជំងឺជាសកលមួយនេះចូលទៅក្នុងពន្ធនាគារកម្ពុជា
វាអាចនឹងមានហានិភ័យខ្ពស់ចំពោះពលនិកានឹងដោយសារតែឥឡូវនឹងយើងឃើញថាចាប់ផ្ដើមបន្តបន្តទៅទៀតហើយពលនិកាមួយទៅពលនិកាមួយទៅទៀតហើយអញ្ចឹងធ្វើម៉េចជំរុញវិធានការឬកម្មវិធីបាយនៅក្នុងការដោះលែងអ្នកក្រៅឃុំនឹងឲ្យបានលឿនណាវាជាការល្អជាជាងដែលវារីករាលដាលទៅហើយបានយើងដោះស្រាយតាមក្រោយនេះបាទអ្នកនាំពាក្យក្រសួងយុតិធម៌លោកកឹមសន្តិភាពបានប្រាប់ VOD កាលពីថ្ងៃច័ន្ទថាវិធានការដោះលែងតណ្ឌិតដែលទទួលទោសជិតចប់តាមលក្ខខណ្ឌច្បាប់ដើម្បីកាត់បន្ថយភាពចង្អៀតណែននៅក្នុងពន្ធនាគារបានពិភាក្សាចប់សពគ្រប់ហើយជាមួយនឹងក្រសួងហាផ្ទៃក៏ប៉ុន្តែលោកថានៅរងចាំការសម្រេចចុងក្រោយពីរដ្ឋមន្ត្រីក្រសួងយុតិធម៌គូបញ្ជាក់ផងដែរថាជំងឺ COVID-19 បានឆ្លងដល់អ្នកជាប់ឃុំមុនគេនៅពន្ធនាគារខេត្តព្រះសីហនុកាលពីអំឡុងដើមខែឧសភាឆ្នាំ2021បន្ទាប់មកត្រូវបានរកឃើញឆ្លងចូលពន្ធនាគារខេត្តកណ្ដាលពន្ធនាគារព្រៃសរម1និងម2នៅរាជធានីភ្នំពេញពន្ធនាគារខេត្តកំពង់ស្ពឺនិងពន្ធនាគារខេត្តបន្ទាយមានជ័យនៅក្នុងនោះស្ត្រីម្នាក់អាយុ66ឆ្នាំដែលជាអ្នកជាប់ឃុំនៅពន្ធនាគារខេត្តកំពង់ស្ពឺបានស្លាប់ដោយសារជំងឺ COVID-19 នេះបាទទូរទស្សនិកជនដែលកំពុងទស្សនាការផ្សាយព័ត៌មាន VOD តាមរយៈទូរទស្សន៍អនឡាញជាទីមេត្រីលោកសេងថៃក៏មានសេចក្តីរាយការណ៍មួយទៀតទាក់ទិននឹងស្ថានភាពជំងឺ COVID-19 នេះដែរក្រោយពីមានព័ត៌មាននៃការបញ្ជាទិញក្តារមជ្ឈូសពីប្រទេសថៃសម្រាប់ដាក់សពអ្នកជំងឺ COVID-19 ភ្លាមពលរដ្ឋនិងមន្ត្រីអង្គការសង្គមស៊ីវិលមួយចំនួនសម្ដែងការភ្ញាក់ផ្អើលដោយរិះគន់ថាមិនគួរណាកម្ពុជាជាប្រទេសសម្បូរព្រៃឈើនិងមានការកាប់បង្ក្រាបបទល្មើសព្រៃឈើជាច្រើនក៏ប៉ុន្តែបែរជាទិញក្តារមជ្ឈូសពីប្រទេសថៃបន្ថែមទៀតដើម្បីដោះស្រាយបញ្ហានេះទៅវិញសូមលោកនាងទស្សនាសេចក្តីរាយការណ៍អំពីព័ត៌មាននេះពលរដ្ឋនិងសង្គមស៊ីវិលមួយចំនួនបានបង្ហាញការហួសចិត្តនិងភ្ញាក់ផ្អើលចំពោះព័ត៌មាននៃការទិញក្តារមជ្ឈូសពីប្រទេសថៃសម្រាប់ដាក់សពអ្នកស្លាប់ដោយសារជំងឺ COVID-19 នៅក្នុងប្រទេសកម្ពុជាកាលពីសប្តាហ៍មុនក្នុងកិច្ចប្រជុំតាមអនឡាញពិសេសមួយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបញ្ជាទៅមេបញ្ជាការកងរាជវិហារលើផ្ទៃប្រទេសនិងជាប្រធានគណៈកម្មការជាតិទប់ស្កាត់និងបង្ក្រាបបទល្មើសធនធានធម្មជាតិលោកសៅសុខាឲ្យយកឈើដែលរឹបអូសបានមករៀបចំធ្វើជាក្តារមជ្ឈូសសម្រាប់ទុកដាក់សពអ្នកស្លាប់ដោយសារជំងឺ COVID-19 បន្ទាប់ពីលោកបានមើលឃើញថាចំនួនអ្នកឆ្លងនិងអ្នកស្លាប់ចេះតែកើនឡើងឥតឈប់ឈរស្របពេលពលរដ្ឋមួយចំនួនមិនសូវមានស្មារតីប្រុងប្រយ័ត្នខ្ពស់នៅឡើយនោះនេះឱកាសនោះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានបញ្ជាឲ្យក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបញ្ចេញថវិកាទិញក្តារមជ្ឈូសទុកសម្រាប់អ្នកស្លាប់ដោយសារជំងឺ COVID-19 នេះផងដែរអភិបាលរងខេត្តបន្ទាយមានជ័យលោកងៅម៉េងជ្រួនបានទទួលស្គាល់ថាពិតជាមានការបញ្ជាទិញក្តារមជ្ឈូសពីប្រទេសថៃមែនប៉ុន្តែតម្លៃនិងចំនួនក្តារមជ្ឈូសដែលបញ្ជាទិញនោះលោកមិនបញ្ជាឲ្យដឹងថាមានចំនួនប៉ុន្មាននោះទេព្រោះលោកគ្រាន់តែជាអ្នកសម្រួលច្រកចេញចូលតែប៉ុណ្ណោះអានោះគួរទៅអ្នកដឹកនាំទិញពួកខ្ញុំគាត់នៅអ្នកយកចូលទេបាទណាពួកខ្ញុំពងចត់លវលបាទបាទបងគាត់គួរទៅគួរទៅអ្នកដែលអ្នកដឹកនាំទិញពួកអ្នកទិញផ្សេងខ្ញុំគាត់នៅសម្រួលច្រកដើម្បីចេញចូលទេកាលពីថ្ងៃម្សិលមិញអភិបាលរងខេត្តបន្ទាយមានជ័យលោកលីសារីបានប្រាប់ VOD ថាសម្រាប់ខេត្តជាប់ព្រំដែនមួយនេះនឹងទទួលបានក្តារមជ្ឈូសចំនួន100ក្នុងចំណោមក្តារមជ្ឈូសជាច្រើនទៀតដែលរដ្ឋាភិបាលបានបញ្ជាទិញពីប្រទេសថៃពលរដ្ឋម្នាក់រស់នៅក្នុងខេត្តបន្ទាយមានជ័យលោកគឹមសវណ្ណបានប្រាប់ VOD នៅថ្ងៃពុធនេះថាលោកមិនយល់ស្របចំពោះការបញ្ជាទិញក្តារមជ្ឈូសពីប្រទេសថៃនោះទេដោយថានៅកម្ពុជាក៏សម្បូរទៅដោយឈើដែលអាចយកទៅប្រើប្រាស់បានផងដែរតែគាត់តែមានវិធានការផ្សេងក្រៅពីអាទិញក្តារមឈូសហ្នឹងវាគាត់តែជួយជន់ក្រីក្រវាអាចល្អជាទៅទិញក្តារមឈូសហ្នឹងអាគ្នានេះអត់រឿងថ្ងៃអត់ឡើងប្រធានមជ្ឈមណ្ឌលប្រជាពលរដ្ឋដើម្បីអភិវឌ្ឍនឹងសន្តិភាពលោកយងកំឯងបានបង្ហាញការព្រួយបារម្ភជាខ្លាំងចំពោះបញ្ហានៃការរីករាលដាលនៃជំងឺ COVID-19 នៅក្នុងប្រទេសកម្ពុជាលោកក៏មានការងឿងឆ្ងល់ដែរថាតើនៅកម្ពុជាមានលទ្ធភាពក្នុងការផ្គត់ផ្គង់ក្តារមឈូសដែរឬទេបានជាមានការបញ្ជាទិញពីប្រទេសជិតខាងបែបនេះលោកបន្តថាប្រសិនបើកម្ពុជាមានលទ្ធភាពក្នុងការដោះស្រាយបញ្ហានេះរដ្ឋាភិបាលមិនគួរចំណាយថវិកាច្រើនដើម្បីបញ្ជាទិញក្តារមជ្ឈូសពីខាងក្រៅប្រទេសនោះទីបាទរឿងដែលសំខាន់បំផុតគឺខ្ញុំអ្វីដែលសំខាន់ជាចង់ឃើញវិធានការមានប្រសិទ្ធភាពថែមទៀតនៅក្នុងការដោះស្រាយនិងការកាត់បន្ថយការរីករាលដាលនៃ COVID-19 នៅក្នុងប្រទេសកម្ពុជាបាទបើសិនជាវានៅតែបន្តគឺមានផលប៉ះពាល់ខ្លាំងណាស់ជាពិសេសគឺទៅដល់ជីវកម្មជាច្រើនបដាល់ជីវភាពរស់នៅរបស់ជីវរដ្ឋគាត់មានការលំបាកអ្នកខ្លះពាក្យលុយធនាគារផងពាក្យលុយស្ថាប័នផ្សេងៗទៀត
តើតើបញ្ហានេះអ្នកនាំពាក្យកងរាជវុធហាត់លើផ្ទៃប្រទេសនិងជាអ្នកនាំពាក្យគណៈកម្មាធិការជាតិទប់ស្កាត់នឹងការបង្ក្រាបបទល្មើសធនធានធម្មជាតិលោកអេងហ៊ីបានមានប្រសាសន៍ថាលោកកំពុងតែពិនិត្យមើលនិងរៀបចំទិន្នន័យឬការវិតម្លាយផ្សេងៗទៀតពាក់ព័ន្ធនឹងឈើដែលអាចយកទៅធ្វើជាក្តារមឈូសបានលោកបញ្ជាក់ថាឈើដែលគ្រោងយកទៅធ្វើក្តារមឈូសសម្រាប់អ្នកជំងឺស្លាប់ដោយសារជំងឺ COVID-19 នោះគឺជាឈើដែលបង្ក្រាបបាននៅក្នុងឆ្នាំ2020និងឆ្នាំ2021ដែលមានចំនួនប្រមាណជា 5,000 ម៉ែត្រគូបយ៉ាងណាក៏ដោយចំពោះឈើដែលគ្រោងធ្វើក្តារមឈូសទាំងនេះលោកមិនទាន់អាចវិតម្លាយបានថាតើនឹងអាចធ្វើបានចំនួនប៉ុន្មាននោះទីហើយគ្រប់គ្រាន់ឬក៏អត់នោះដែរខ្ញុំមិនអាចវិតម្លាយបានទេគ្រាន់តែខាងគណៈកម្មការជាតិគ្រាន់តែប្រមូលទិន្នន័យឈើជូនទៅគ្រប់ជូនទៅសម្ដេចហើយការសម្រេចធ្វើប្រមាណគឺຕົງគោលការណ៍ដឹកនាំពីសម្ដេចនៅវិញបានអរគុណបាទបតាក្រសួងសុខាភិបាលគិតត្រឹមព្រឹកថ្ងៃទី7ខែកក្កដាឆ្នាំ2021នេះកម្ពុជាបានរកឃើញអ្នកឆ្លងជំងឺ COVID-19 សរុបចំនួន 57,103 នាក់ក្នុងនោះចំនួនអ្នកព្យាបាលជាសះស្បើយសរុបចំនួន 48,974 នាក់និងមានករណីស្លាប់ចំនួន798នាក់បាទលោកនាងជាទីមេត្រីពាក់ព័ន្ធនឹងស្ថានភាពជំងឺ COVID-19 នេះដែរអ្នកជំងឺ COVID-19 ម្នាក់នៅក្នុងរាជធានីភ្នំពេញដែលកំពុងសម្រាប់ព្យាបាលបានយកកំបិតចាក់ខ្លួនឯងករណីនេះមន្ត្រីជាន់ខ្ពស់ក្រសួងសុខាភិបាលបានលើកឡើងថាអ្នកជំងឺដែលយកកំបិតចាក់ខ្លួនឯងដោយសារមានទំនាស់គ្រួសារសង្គមស៊ីវិលជំរុញឲ្យក្រសួងយកចិត្តទុកដាក់លើអ្នកជំងឺបន្ថែមទៀតដើម្បីកុំឲ្យមានករណីនេះកើតឡើងនៅពេលក្រោយកញ្ញាខាន់លក្ខណាសូមជួនសេចក្តីរាយការណ៍អំពីរឿងនេះមន្ត្រីជាន់ខ្ពស់ក្រសួងសុខាភិបាលបានដឹងថាអ្នកជំងឺ COVID-19 ម្នាក់ដែលបានយកកំបិតចាក់ខ្លួនឯងអំឡុងពេលព្យាបាលជំងឺនោះដោយសារតែគាត់មានបញ្ហានៅក្នុងគ្រួសារក្នុងវីដេអូឃ្លីបមានរយៈពេល9វិនាទីដែលចែកចាយលើបណ្ដាញសង្គម Facebook ឲ្យដឹងថាបុរសម្នាក់ដែលកំពុងសម្រាប់ព្យាបាលជំងឺ COVID-19 នៅមណ្ឌលព្យាបាលជំងឺ Start Olympic បានយកកំបិតចាក់លើខ្លួនឯងជាមួយគ្នានេះមានសម្លេងមួយបានលើកឡើងថាការធ្វើអត្តឃាតរបស់បុរសរូបនោះដោយសារអស់សង្ឃឹមចំពោះជំងឺកាន់តែធ្ងន់ធ្ងរស្របពេលដែលអ្នកជំងឺ COVID-19 ដែលស្នាក់នៅក្បែរគ្នានោះស្លាប់ជាបន្តបន្ទាប់តែយ៉ាងណារលេខាធិការនឹងជាអ្នកនាំពាក្យក្រសួងសុខាភិបាលលោកស្រីអៅវ៉ាន់ឌិនប្រាប់ VOD នៅថ្ងៃពុធនេះថាបរិមាណអ្នកដែលយកកំបិតចាក់ខ្លួនឯងអំឡុងពេលព្យាបាលជំងឺ COVID-19 នោះដោយសារតែគាត់មានទំនាស់ក្នុងគ្រួសាររបស់គាត់លោកស្រីបន្តថាក្នុងបរិបទនៃការឆ្លងជំងឺ COVID-19 នេះអ្នកជំងឺអាចមានបញ្ហាផ្លូវចិត្តបើសិនជាមិនមានក្រុមគ្រួសារនិងមនុស្សជុំវិញលើកទឹកចិត្តនៅពេលដែលពួកគាត់កំពុងសម្រាប់ព្យាបាលជំងឺបន្ថែមលើការផ្ដល់ប្រឹក្សាយោបល់ពីក្រុមគ្រូពេទ្យផងដែរយើងបានរៀបចំឲ្យមានជាការប្រឹក្សាការអប់រំកាយចាដើម្បីឲ្យអ្នកជំងឺនឹងគាត់ចេះប្រើប្រាស់នៅអារម្មណ៍នៅអីរបស់គាត់ចឹងទៅឲ្យមានការគ្រប់គ្រងពីក្រុមគ្រូសាយអីចឹងណាចាំឲ្យគាត់នៅតែតោតែឯងតែនៅក្នុងទីពេទ្យណាអានោះមិនយូរឆាប់ផ្លូវចិត្តអញ្ចឹងមិនគឺឲ្យសារទេតកតងអីបងប្អូនហ្នឹងណាចា៎តែបើតើមើលវាបង្កើតមែនតែទេតាក់ទងទៅគ្រប់ត្រូលទៅងំគាត់ទៅចែកគ្នាលេងនៅខ្លះអីខ្លះចឹងទៅណាចាដើម្បីឲ្យអ្នកជំងឺវាមានភាពកក់ក្ដៅយល់ទេគឺខ្ញុំគ្រូពេទ្យធ្វើចិត្តគ្រូពេទ្យគឺធ្វើរត់ដល់ទៅតែណាមានណាម្នាក់ដែលមានបញ្ហាហ្នឹងគ្រូពេទ្យធ្វើចិត្តគេធ្វើនៅពេលសួរពីស្ថានភាពអ្នកជំងឺដែលយកកំបិតចាក់ខ្លួនឯងមានគ្រោះថ្នាក់ដល់ជីវិតឬអត់នោះលោកស្រីអៅវ៉ាន់ឌិនសូមមិនធ្វើអត្ថាធិប្បាយឡើយដោយឲ្យទៅសួរអ្នកកាន់ការងារផ្ទាល់ថ្នាក់អគ្គនាយកបច្ចេកទេសនៃក្រសួងសុខាភិបាលលោកហុកកំចេងសូមមិនធ្វើអត្ថាធិប្បាយទេដោយថាជាប់រវល់ប្រជុំ VOD មិនអាចស្វែងរកប្រភពពីក្រុមគ្រួសារអ្នកជំងឺ COVID-19 ដែលចាក់ខ្លួនឯងនោះដើម្បីសូមបំភ្លឺពាក់ព័ន្ធទៅនឹងរឿងនេះបាននៅឡើយទេនៅថ្ងៃទី7ខែកក្កដានេះចំណែកអ្នកជំងឺ COVID-19 ម្នាក់លោកសំវៃហាលើកឡើងថានៅពេលដែលរូបគាត់ដឹងថាមានឆ្លងជំងឺ COVID-19 ភ្លាមធ្វើឲ្យគាត់មានការព្រួយបារម្ភជាខ្លាំងអំពីបញ្ហាជីវភាពគ្រួសារនិងខ្លាចមានការរើអើងបាទបើថាអត់មានគ្រួសារលើកចិត្តទេដូចជាចាយកងដែរដែរដូចថាយើងបងជំងឺនឹងមួយទៅគេយកទឹកដាក់ចំពោះយើងគេបងជំងឺនឹងឯកតមីឯងអញ្ចឹងបងស្ទាំងដែរតែគុំបសាសបានជុំត្រេកយើងត្រាន់ដែរក៏មានលបលរបស់យើងតាមទឹកដោះហូបឬក៏ឲ្យយើងមានទម្លាប់នឹងអស់ខ្សែទីទេទៅចោះត្រាន់បន្តដល់
ប្រាប់ឲ្យយើងទទួលចាប់ដាល់យើងហើយជំនួយចិត្តយើងនឹងឲ្យយើងប្រមិត្តនឹងឯកសារសុខភាពបណ្ដៃល្អដើម្បីចាប់ជាណាណាគេករណីនេះប្រធានមជ្ឈមណ្ឌលប្រជាពលរដ្ឋដើម្បីអភិវឌ្ឍនិងសន្តិភាពលោកយ៉ងគឹមអេងជំរុញឲ្យក្រុមគ្រូពេទ្យយកចិត្តទុកដាក់បន្ថែមទៀតលើអ្នកជំងឺ COVID-19 ដោយថាករណីនេះអាចធ្វើឲ្យប៉ះពាល់ដល់ប្រព័ន្ធសុខាភិបាលផងដែរស្ថានភាពសន្តិភាពបំផាយ៉ាងណាក៏ចង់រស់ដែរណាបាទអញ្ចឹងខ្ញុំថាបញ្ហានេះគឺអាចថាការយកចិត្តទុកដាក់លើគាត់មិនបានគ្រប់គ្រាន់ហើយក៏គ្មានការលើកទឹកចិត្តគ្រូថាផងណាបាទកុំជឿវិញបាទករណីនេះគឺមានជាករណីតែមួយក៏ដោយតែមួយករណីក៏ដោយប៉ុន្តែវាមានផលប៉ះពាល់នឹងខ្លាំងបាទវាមានទំហំនៃផលប៉ះពាល់របស់វាហើយវាអាចជាផលប៉ះពាល់នឹងទៅដល់ប្រព័ន្ធសុខាភិបាលទៅដល់កិច្ចការខំប្រឹងប្រែងរបស់រដ្ឋាភិបាលដែរបាទអញ្ចឹងក៏ថាហើយយ៉ាងណាទៅអាចនឹងសមិទ្ធឡើងវិញផងដែរគួរការតម្រូវយ៉ាងមកគួរការលម្អយ៉ាងមកចំពោះវិទ្យាសាស្ត្រវិទ្យាសាស្ត្រត្រូវក្នុងការគ្រប់គ្រងរបស់ពួកគាត់ឬក៏ត្រូវមានការគ្រប់គ្រងខាងផ្លូវចិត្តបន្ថែមទៀតរបស់ពួកគាត់ឯកតាបាទបាទទូរទស្សនិកជនជាទីមេត្រីលោកខុសសគុណមានសេចក្តីរាយការណ៍មួយពាក់ព័ន្ធទៅនឹងចំនួនដីធ្លីនៅក្នុងខេត្តកំពង់ធំឯណោះសមត្ថកិច្ចនៅក្នុងខេត្តនេះបានត្រៀមបញ្ជូនសំណុំរឿងអ្នកដែលបានឈូសឆាយដីព្រៃឈើឆ្នាំ2002ទៅតុលាការបញ្ហានេះត្រូវបានសង្គមស៊ីវិលសាទរនិងចាត់ទុកថាជាវិធានការល្អសូមទស្សនាសេចក្តីរាយការណ៍លម្អិតអំពីរឿងនេះមន្ត្រីជាន់ខ្ពស់សាលាដំបងខេត្តកំពង់ធំបានដឹងថាសមត្ថកិច្ចកំពុងស្រាវជ្រាវនិងកសាងសំណុំរឿងអ្នកដែលជាប់ពាក់ព័ន្ធនឹងការឈូសឆាយដីគម្របព្រៃឈើឆ្នាំ2002ស្ថិតក្នុងស្រុកស្ទូងខេត្តកំពង់ធំដើម្បីបញ្ជូនទៅតុលាការព្រះរាជអាជ្ញារងនឹងជាអ្នកនាំពាក្យសាលាដំបងខេត្តកំពង់ធំលោកសាយវាសនាបានប្រាប់ VOD នៅថ្ងៃពុធនេះថាការពីម្សិលមិញលោកបានដឹកនាំកម្លាំងសមត្ថកិច្ចចុះឃាត់គ្រឿងចក្រចំនួន5គ្រឿងរបស់ក្រុមហ៊ុនគ្រូសាសុខសានដែលបាននឹងកំពុងធ្វើសកម្មភាពឈូសឆាយដីគម្របព្រៃឈើឆ្នាំ2002អស់ជាង17ហិកតាលោកថាករណីនេះសមត្ថកិច្ចកំពុងកសាងសំណុំរឿងបញ្ជូនទៅតុលាការនិងស្រាវជ្រាវរកអ្នកពាក់ព័ន្ធផ្សេងទៀតដើម្បីចាត់វិធានការទៅតាមផ្លូវច្បាប់បើតាមអ្នកនាំពាក្យរូបនេះគ្រឿងចក្រចំនួន5គ្រឿងដែលប្រើប្រាស់ឈូសឆាយដីព្រៃខុសច្បាប់នោះត្រូវបានសមត្ថកិច្ចយកទៅរសាទុនៅរដ្ឋបាលព្រៃឈើសុកស្ទូងខណៈអ្នកបើបោគ្រឿងចក្របានរត់គេចខ្លួនបាទកម្មគេក៏តាមលំមើលហ្នឹងយើទៅជាតិរកការស្វែងរកជនលំមើលពាក់ព័ន្ធហ្នឹងបងអញ្ចឹងពួកគាត់ទៅប៉ាត់បោះលំមើលយើងកាន់តែកំណត់អត្តសញ្ញាណកំណត់តាវតាច្បាស់លាស់ហ្នឹងយើងជាតិរកការអនុវត្តច្បាប់បែបហ្នឹងតឹងតែងអភិបាលខេត្តកំពង់ធំលោកសុកលូសុំមិនធ្វើអត្ថាធិប្បាយលើរឿងនេះទេដោយសារលោកមិនទាន់ទទួលបានព័ត៌មាននេះច្បាស់លាស់នៅឡើយវាឌីមិនអាចរកការបកស្រាយពីភាគីក្រុមហ៊ុនបានទេនៅថ្ងៃពុធនេះមន្ត្រីពង្រឹងសិទ្ធិអំណាចសហគមន៍នៃសមាគមការពារសិទ្ធិមនុស្សអានហុកលោកប៉ែនប៊ូណាដែលបានស្រាវជ្រាវករណីនេះមានប្រសាសន៍ថាក្រុមហ៊ុនសុខសានហ៊ានធ្វើសកម្មភាពឈូសឆាយដីគម្របព្រៃឈើនោះដោយសំអាងលើលិខិតទិញលក់ដែលមានការចុះហត្ថលេខាដោយអាជ្ញាធរពាក់ព័ន្ធមួយចំនួនទាំងខុសច្បាប់លោកយល់ថាការដែលតុលាការខេត្តកំពង់ធំដឹកនាំកម្លាំងចម្រុះទប់ស្កាត់ការឈូសឆាយដីគម្របព្រៃឈើនេះជាគំរូល្អមួយសម្រាប់ខេត្តផ្សេងទៀតលោកថាបច្ចុប្បន្នតំបន់ការពារដីបឹងដីភ្នំសឹងគ្រប់ខេត្តគឺមានម្ចាស់កាន់កាប់ដែលមានលិខិតទិញលក់ដោយខុសច្បាប់ហើយអ្នកដែលហ៊ានឈូសឆាយនិងកាន់កាប់តំបន់ការពារទាំងនោះភាគច្រើនជាអ្នកមានលុយមានអំណាចដែលខុបខិតប្រព្រឹត្តអំពើពុករលួយជាមួយអាជ្ញាធរពាក់ព័ន្ធមួយចំនួនដើម្បីធ្វើលិខិតទិញលក់តែពាក់ព័ន្ធជាមួយនឹងខ្លាញ់បន្លំហើយកថាសាធារណៈហ្នឹងនឹងទទួលទុកបទខិតផែនទៀតអញ្ចឹងយើងឃើញថានៅក្នុងទូទាំងប្រទេសយើងមានការដីច្រើនណាស់អញ្ចឹងសង្ឃឹមថាការនៅក្នុងកំពង់ធំវាជាការនៃគំរូមួយដែលឲ្យខេត្តផ្សេងៗទៀតយកគំរូតាមដើម្បីធ្វើការបក្រាបរាល់ដីរបស់រដ្ឋហ្នឹងតាមមានដីគ្រប់ដីបឹងដីស្អីៗទាំងហ្នឹងដើម្បីដកហូតយកសម្បត្តិទាំងអស់ហ្នឹងមកទុកជាសម្បត្តិរបស់រដ្ឋវិញហើយជនដែលពាក់ព័ន្ធទាំងឡាយទាំងអស់ត្រូវថាប្រឈមមុខជាមួយផ្លូវច្បាប់កាលពីខែសភាឆ្នាំ2021ក្រសួងបរិស្ថានបានណែនាំទៅអភិបាលរាជធានីខេត្តទាំងអស់ត្រូវបញ្ឈប់ជាបន្ទាន់និងធ្វើមុខភាពចោលរលការចុះហត្ថលេខាឬការបញ្ជាក់ការកាន់កាប់ដីក្នុងតំបន់ការពាររួមទាំងរបងរបៀងអភិរក្សជីវៈចម្រុះការណែនាំរបស់ក្រសួងបរិស្ថាននេះធ្វើឡើងក្រោយពីក្រសួងបានរកឃើញថារដ្ឋបាលឃុំសង្កាត់មួយចំនួននៅតែបន្តចុះហត្ថលេខាបញ្ជាក់ការទទួលស្គាល់លើលិខិតទេសិនពាក្យស្នើសុំកាន់កាប់និងការប្រើប្រាស់ដីធ្លីលិខិតទិញលក់ដីរដ្ឋដើម្បីធ្វើជាកម្មសិទ្ធិស្ថិតក្នុងតំបន់ការពារធម្មជាតិនិងរបៀងអភិរក្សជីវៈចម្រុះខុសច្បាប់ក្រសួងថាតំបន់ការពារធម្មជាតិទាំង11ខេត្តមានចំនួនជាង70កន្លែងបាននិងកំពុងរងការកាប់ទន្ទ្រានធ្វើជាកម្មសិទ្ធិហើយមានការចុះហត្ថលេខាបញ្ជាក់ការទទួលស្គាល់ការកាន់កាប់ពីរដ្ឋបាលឃុំសង្កាត់ទាំងខុសច្បាប់បាទទូរទស្សនិកជនជាទីមេត្រីងាកមកស្ថានភាព
ពាក់ព័ន្ធនឹងស្ថានភាពវិវាទនយោបាយនេះវិញចំនួននយោបាយរវាងគណៈបកកណ្ដាលអំណាចនិងអតីតគណៈបកសង្គ្រោះជាតិមកដល់ពេលនេះនៅតែបន្តវាយប្រហារគ្នាដោយវោហារសាសដោយនិមន្តតុលាការរំលាយគណៈបកប្រឆាំងចោលមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលអង្គថាទាំងគណៈបកប្រជាជនកម្ពុជានិងរដ្ឋាភិបាលលែងជិះក្បាលវិលមុខឯជាមួយនឹងលោកសំរងស៊ីទៀតហើយគណៈអតីតមេបកចំទាស់រូបនេះនៅតែបន្តចោទប្រកាន់លោកនាយករដ្ឋមន្ត្រីថាជាអ្នកបញ្ជាព្រះមហាសាស្ត្រព្រះមហាក្សត្រសឹងតែគ្រប់រឿងបាទសូមទស្សនាសេចក្តីរាយការណ៍អំពីរឿងនេះរបស់ខ្ញុំបាទដូចតទៅមន្ត្រីនាំពាក្យគណៈបកគ្រប់គ្រងអំណាចបានហៅការរិះគន់របស់អតីតប្រធានស្ដីទីគណៈបកប្រឆាំងមកលើស្ថាប័នព្រះមហាក្សត្រនិងតែងចោទប្រកាន់រដ្ឋាភិបាលគឺជាអ្នកនៅពីក្រោយព្រះរាជាថាជាមនុស្សអស់ផ្លូវដែរនិងតែលតោលក្នុងជីវិតនយោបាយនៅនីតិចុងក្រោយរបស់លោកលោកសុកអេសានជាសមាជិកព្រឹទ្ធសភានិងជាមន្ត្រីនាំពាក្យគណៈបកប្រជាជនកម្ពុជាផងឲ្យដឹងថារដ្ឋាភិបាលបានសម្រេចចិត្តមិនប្តឹងផ្តល់អ្វីទៀតឡើយប្រឆាំងលោកសំរងស៊ីបើទោះជាលោកនិយាយធ្ងន់ឬស្រាលចំពោះអង្គព្រះមហាក្សត្រក្តីលោកបន្តថាការសម្រេចចិត្តនេះមិនមែនជាការយោគយល់ឬខ្លាចរអាអ្វីទេក៏ប៉ុន្តែដោយមើលឃើញថាអតីតមេបកជំទាស់រូបនេះមានវ័យកាន់តែចាស់ណាស់ទៅហើយនឹងអាចនិយាយបានថាទូកនីតិចុងក្រោយរបស់លោកដែលនៅសេសសល់តិចតួចក្នុងការឡាំប៉ានៅលើទឹកដីនៃប្រទេសបារាំងនោះចុះអត់មានបាច់ឆ្ងល់ទេអាហ្នឹងពីព្រោះមនុស្សហ្នឹងវាមានតែការចាក់ខ្លួនរួចហើយអញ្ចឹងទៅឲ្យតែឃើញមុខនៅរងថ្ងៃនេះនៅពូនរុកបរាំងនេះគេអាចមានអីវិសាលភាពអីនៃការរហូតដល់សុខបរាំងទៅចាក់សុខបរាំងវាពិបាកចឹងនេះគឺឲ្យនៅនោះទៅណាព្រោះមនុស្សហ្នឹងឥឡូវ73 74ហើយជិតដល់ម៉ោងហើយការថ្លែងដូចនេះរបស់លោកសុកអេសានធ្វើឡើងនៅបន្ទាប់ពីអតីតប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិលោកសំរងស៊ីកាលពីថ្ងៃទី5ខែកក្កដាបានថ្លែងជាថ្មីទៀតថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមិនបានគោរពព្រះមហាក្សត្រដូចអ្វីដែលលោកអះអាងប្រាប់សាធារណជននោះទេសារសម្លេងបែបជាការចោទសួរដែលត្រូវបានលោកសំរងស៊ីបង្ហោះនៅលើបណ្ដាញសង្គម Facebook របស់លោកបញ្ជាក់ថាព្រះអង្គមានព្រះរាជសិទ្ធិអ្វីសំបីបន្តិចគឺត្រង់សម្រាប់ព្រះរាជកិច្ចទៅតាមការចង់បានរបស់លោកហ៊ុនសែនប៉ុណ្ណោះស្ដេចមិនត្រឹមតែអត់ប្រយោជន៍ទេស្ដេចខូចប្រយោជន៍ជាតិខូចប្រយោជន៍ប្រទេសជាតិទៅទៀតពីព្រោះជនប្រជាទៅពួនក្រោយស្ដេចអាយ៉ងស្ដេចតែព្រមធ្វើស្ដេចអាយ៉ងធ្វើស្ដេចទីមុខណាគឺគាត់តែធ្វើខែលឲ្យជនប្រជាឲ្យជនប្រជានៅពួនពីក្រោយព្រះមហាក្សត្រហ្នឹងហើយគេថាកុំប៉ះពាល់ព្រះមហាក្សត្រកុំប៉ះពាល់ព្រះមហាក្សត្រនេះមិនមែនជារឿងថ្មីឡើយសម្រាប់លោកសំរងស៊ីដែលតែងចោទប្រកាន់រដ្ឋាភិបាលដែលដឹកនាំដោយគណបកប្រជាជនកម្ពុជាថាបានប្រើប្រាស់អធិបុលគ្របដណ្ដប់ទៅលើស្ថាប័នព្រះមហាក្សត្រដោយសារតែការប្រើវោហារសាសនេះលោកសំរងស៊ីត្រូវជាប់បណ្ដឹងនៅតុលាការជិត50សំណុំរឿងមកហើយលោកសុកអេសានលើកឡើងថាបើគិតពីទោសរបស់លោកសំរងស៊ីនេះមិនក្រម100ឆ្នាំទេទាំងមុននិងបច្ចុប្បន្នដែលត្រូវបានតុលាការផ្ដន្ទាទោសដាក់ពន្ធនាគារនោះនៅថ្ងៃពុធនេះដែរប្រអងម្ចាស់ស៊ីសវត្តថូមីកោអតីតមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិបានបញ្ចេញសារនយោបាយនៅលើទំព័រ Facebook របស់ទ្រង់ថាប្រសិនបើគណៈបក្សប្រជាជនកម្ពុជាមិនខ្លាចចាញ់ការបោះឆ្នោតទេម្ល៉េះដំណោះស្រាយនយោបាយនេះកើតមានជាយូរមកហើយចំណែកសាស្ត្រាចារ្យផ្នែកវិទ្យាសាស្ត្រនយោបាយលោកអែមសវណ្ណារ៉ាថ្លែងថាលោកមិនអាចកាត់អត្ថន័យយល់និងខ្លឹមសារពិតដែលលោកសំរងស៊ីរិះគន់ទៅលើអង្គព្រះមហាក្សត្រនេះទេតែយ៉ាងណាលោកថាជីវិតនយោបាយរបស់លោកសំរងស៊ីនេះมันអាចត្រូវបញ្ចប់ត្រឹមការថ្លែងសារប្រមាណម៉ាត់របស់អ្នកនយោបាយបានឡើយព្រោះស្ថានភាពនយោបាយមានការប្រែប្រួលនៅនីតិចុងក្រោយជានិច្ចយើងមើលស្មានអត់ដឹងទេជាទូទៅយើងឃើញនយោបាយនេះវាតែងតែកើតឡើងបញ្ហាផ្សេងផ្សេងកើតឡើងរហូតអញ្ចឹងខ្ញុំគិតថាធ្វើបាត់លោកសំជីគាត់អត្ថាធិប្បាយរដ្ឋខមមិនគាត់វាយប្រហារទៅអង្គព្រះមហាក្សត្រច្រើនក៏ប៉ុន្តែខ្ញុំគិតថាអ្នកនយោបាយកម្ពុជាព្រមព្រៀងគ្នាទេព្រោះជារឿងនយោបាយលោកអែមសវណ្ណារាយល់ឃើញថាការសម្លាប់ជីវិតនយោបាយរបស់គណៈបកប្រឆាំងនៅមុនការបោះឆ្នោតជាតិមកដល់ក្នុងឆ្នាំ2018នោះគឺមានរូបភាពមិនខុសគ្នាពីការបង្ក្រាបទៅលើគណៈបករាជានិយមហ៊ុនសែនពេជ្រតាមរយៈព្រឹត្តិការណ៍បង្ហូរឈាមនៅមុនឆ្នាំ1998នោះឡើយបើតាមលោកអែមសវណ្ណារាភាពខុសគ្នានៃព្រឹត្តិការណ៍ទាំងពីរនេះនៅត្រង់មួយធ្វើដោយស្របច្បាប់តាមរយៈអំណាចសាលាការតុលាការកំពូលនិងមួយទៀតប្រើប្រាស់ហិង្សាក្នុងការបញ្ចប់ជីវិតនយោបាយរបស់ដៃគូប្រគល់ប្រជែងយ៉ាងណាយុទ្ធសាស្ត្រទាំងពីរនេះលោកថាប្រហែលគណៈបកកណ្ដាលអំណាចមើលឃើញរួចជាស្រេចទៅហើយពីលទ្ធភាពមិនអាចទៅរួចក្នុងការដណ្ដើមកៅអីតាមរយៈសន្លឹកឆ្នោតនិងម្យ៉ាងទៀតព្រួយបារម្ភការចាញ់ឆ្នោតនិងដើម្បីការពារអំណាចរបស់ខ្លួនបន្តទៅទៀតផងលោកអែមសវណ្ណារាបន្ថែមទៀតថាប្រសិនបើនៅពេលនោះគណៈបក្សសង្គ្រោះជាតិមិនត្រូវបានរំលាយទេប្រហែលជាបកប្រឆាំងនេះអាចនឹងឈានទៅដណ្ដើមអាសនៈនៅក្នុងការបោះឆ្នោតជាតិឆ្នាំ2018ក៏ថាបានតាមរយៈការបោះឆ្នោតឃុំសង្កាត់ឆ្នាំ2012
បកប្រឆាំងទទួលបានក្រុមប្រសាឃុំសង្កាត់ចំនួន5007អាសនៈនិងមេឃុំចៅសង្កាត់ចំនួន497មេឃុំចៅសង្កាត់បាទលោកនាងជាទីមេត្រីជាបន្តទៅទៀតនេះខ្ញុំបាទសូមសង្ខេបព័ត៌មានសំខាន់សំខាន់ឡើងវិញនៅក្នុងសន្និសីទកម្ពុជារវាងគណៈបកកុម្មុយនីសចិននិងគណៈបកនយោបាយនៅលើពិភពលោកកាលពីយប់មិញនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានគូសបញ្ជាក់ជាថ្មីថាជំនួយរបស់ចិនមិនត្រឹមតែជួយដល់ការអភិវឌ្ឍរបស់កម្ពុជាប៉ុណ្ណោះទេតែបានជួយពង្រឹងឯករាជ្យភាពរបស់កម្ពុជាផងដែរយ៉ាងណាក្តីអ្នកវិភាគនយោបាយបានអំពាវនាវរដ្ឋាភិបាលកម្ពុជាគួរប្រុងប្រយ័ត្នក្នុងការទទួលជំនួយពីបរទេសក្នុងបរិបទនៃការប្រជែងឥទ្ធិពលនៃប្រទេសមហាអំណាចក្នុងពិភពលោកអ្នកធ្វើការលើកកម្ពស់ផ្នែកសិទ្ធិមនុស្សបន្តជំរុញជាថ្មីទៀតទៅរដ្ឋាភិបាលឲ្យដោះស្រាយឲ្យបានលឿនពីភាពជាងៀតណែននៅក្នុងពន្ធនាគារដើម្បីទប់ស្កាត់ហានិភ័យនៃរលកជំងឺ COVID-19 ការជំរុញនេះធ្វើឡើងនៅក្រោយពីមានរោគនេះបានឆ្លងចូលពន្ធនាគារមួយទៀតនៅក្នុងខេត្តសៀមរាបបានលោកនាងជាទីមេត្រីកម្មវិធីផ្សាយព័ត៌មានរបស់ VOD នៅពេលនេះឈានដល់ទីបញ្ចប់ត្រឹមតែប៉ុណ្ណេះសម្រាប់ពេលនេះខ្ញុំបាទម៉មមនីរតរួមនឹងសហការីផ្សាយសូមអរគុណនិងសូមជម្រាបលា